អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីក្រោយពីម្ដាយមានរឿងពេជ្រសូលីកាក៏បានចេញមុខនិយាយទាំងក្តុកក្តួលនៅលើបណ្ដាញសង្គមថាចាតើពេជ្រសូលីកាគាត់បានបង្ហាញអារម្មណ៍បែបណាបន្ទាប់ពីជួបរឿងដ៏មិនអាចទទួលយកបានមួយនេះឥឡូវយើងតាមដានរឿងនេះលម្អិតទាំងអស់គ្នាក្រោយពីម្ដាយពេជ្រសូលីកាមានរឿងកាលពីថ្ងៃទី13ខែមករាឆ្នាំ2020ករណីមនុស្សឃាតរហូតដល់ផ្ទុះព័ត៌មានផ្អើលពេញបណ្ដាញសង្គមហើយដល់ពេលនេះក្នុងគណនី Facebook Page របស់ពេជ្រសូលីកាក៏បានចេញមុខបង្ហោះសារថារឿងដែលបានកើតឡើងហើយវាមិនអាចបកក្រោយបានដែរនេះជាអ្វីដែលខ្ញុំកំពុងប្រាប់មកខ្លួនឯងព្រោះថាពេលឥឡូវនេះខ្ញុំមានទួនាទីដែលត្រូវធ្វើច្រើនជាងមុនទៀតដើរតួជាឪពុកផងដើរតួជាម្ដាយផងដើរតួជាបងស្រីផងហើយនៅមិនយូរទៀតខ្ញុំក៏ត្រូវមានទួនាទីធ្វើជាម្ដាយរបស់គេមួយរូបទៀតព័រមាននិងសង្គមមនុស្សដែលបានវាប្រហារមកលើរូបខ្ញុំរូបថតខ្ញុំឈ្មោះរបស់ខ្ញុំតើខ្ញុំប្រឈមមុខជាមួយកូនខ្ញុំទៅថ្ងៃអនាគតយ៉ាងម៉េចបើខ្ញុំមិនមែនជាតារាជាមនុស្សធម្មតាមិនមែនអ្នកស្គាល់ខ្ញុំតើបងបងសារព័ត៌មានអាញ់មកយករូបខ្ញុំប្រើឈ្មោះរបស់ខ្ញុំមកដាក់ទន្ទឹមគ្នាជាមួយជនរងគ្រោះដែលមានគ្រប់ភេកព័ត៌មានទាំងអស់បែបនេះដែរឬទេខ្ញុំនិយាយតាមត្រង់ខ្ញុំពិតជាបាក់ទឹកចិត្តខ្លាំងណាស់ក្នុងពេលឥឡូវនេះហើយខ្ញុំក៏ខ្លាចពាក្យថាជីវិតសិល្បៈមួយនេះដែរនេះមិនមែនជាការសម្ដែងតែវាជាអារម្មណ៍ពិតរបស់ខ្ញុំខ្ញុំមិនអាចធ្វើអ្វីបានក្រៅពីអង្គុយហើយយំលេបបាយមិនចូលរួចក៏សួរខ្លួនឯងថាខ្ញុំនៅជាកូនដែលមិនទាន់ល្អគ្រប់គ្រាន់មែនទេហេតុអីទើបអ្នកមានកូនខ្ញុំមានបញ្ហានៅក្នុងចិត្តរឿងអ្វីបានជាខ្ញុំមិនដឹងខ្ញុំស្ដាយណាស់បើខ្ញុំបានដឹងថាគាត់កំពុងជួបបញ្ហាអ្វីខ្ញុំនឹងមិនមិនដោយឲ្យគាត់មកពិបាកបែបនេះទេក៏មិនមិនដោយឲ្យប្អូនស្រីរបស់ខ្ញុំឃើញនៅក្នុងរូបភាពបែបនេះដែរខ្ញុំអាណិតប្អូនខ្ញុំដឹងហើយឮហើយតែខំទ្រាំមិនសួរមិននិយាយសុខចិត្តទៅលួចអង្គយមនឹកម៉ាក់បងបងសាព័រមៀននិងអ្នកដែលកំពុងសើចំអកគ្រូសាខ្ញុំត្រូវចាំថាអ្នកមិនបានធ្វើឲ្យខ្ញុំមានអារម្មណ៍ថាបាក់ទឹកចិត្តនិងខ្លាចសង្គមមួយនេះតែខ្ញុំម្នាក់ឯងទេអ្នកក៏កំពុងឲ្យក្មេងស្រីដែលគ្នាមិនដឹងអីក៏កំពុងទទួលអារម្មណ៍បែបនេះដូចខ្ញុំដែរម៉ាក់ហត់ខ្លាំងណាស់ហើយទើបម៉ាក់មិនអោយកូនដឹងបែបនេះម្ដាយខ្ញុំធ្វើខុសគាត់ទទួលបាននៅកំហុសចំណែកច្បាប់ក៏បានធ្វើការទៅតាមផ្លូវច្បាប់តើហេតុអ្វីអ្នកដែលគ្មានមេត្តាខំប្រឹងមកកាត់ក្តីជំនួសច្បាប់បន្ថែមទៀតបែបនេះម្នាក់ម្នាក់សុទ្ធតែមានម្ដាយសុទ្ធតែខ្លាចជួបរឿងបែបនេះទៅលើគ្រួសារខ្លួនអ្នកក៏មើលមិនឃើញនៅស្អែកខ្ញុំក៏មើលមិនឃើញនៅស្អែកហេតុអីមកសប្បាយលើគំនោទុករបស់ខ្ញុំអ្វីដែលខ្ញុំអាចធ្វើបានតែមួយគត់គឺរឹងមាំដើម្បីប្អូនដើម្បីកូននិងអនាគតគ្រួសាររបស់ខ្ញុំសំទោសណាស់ម៉ាក់ចានេះគឺជាពាក្យពេចន៍យ៉ាងវែងអន្លាយរបស់ពេជ្រសូលីកាបន្ទាប់ពីមានរឿងរ៉ាវកើតឡើងចាហើយតាក់ទងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា